الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. Hatana dan muslimin dan muslimat tumpih ke luhurman. Di hari ini dari metam ke bang tegai hang mirin dari jiwa perawat atau sirah Nabi Muhammad sallallahu alaihi wasallam di dalam kitab Rawdatul Anwar fi sirati an-nabi al-mukhtar. យានមេរៀនត្រៃគេតឡៅគឺត្រៃហូមេតាលពិកងច្បុកច្បល់ភូមូស្រីគិនសូរិយោគេច្បុកច្បល់ហើយតែមិនបរាជ័យអាតុមហតុមគម្រងការតៅផែនការភងញូប្លោះគឺងាក់ពុយភងញូច្បុកច្បល់យានន្ទីហើយគេនេះត្រៃមេថាលេតើភូមូស្រីគិនភងញូងាក់យបើមនឹងទីងហោagama Islam ជាពិសេសទីងោណប៊ីមូហាម៉ាត់សាឡឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំយានានតៃអ៊ូឡៃមងតាប៊ីអាត់ផុមមូស្រីគីននានគឺផងញូអកាន់ត្រឡប់ណតោះអតៈចរិតអតោអខ្លាកកងខូខៅផងញូហតៃមងបរាជ័យហកិហសាទីលពីនេះគឺពេហតៃមងផងវិសិកិនបរាជ័យគឺផងញូត្រឡប់ណទោះអខ្លាកអសលផងញូពៈគឺផងញូកាន់តែងាក់បាបអកអង្គអ៊ីស្លាមហូកាន់តែដើនណអូខេគឺផងញូគៀនវើសតងិនណងាក់បាបណពីមហម័តសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំកងតឡៅម៉ៃផងញូហូគៀនអសោះសូលសបបគេសបបអតេមីណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំជាអង្គគង់ឆ្កែណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំញូនានគឺអប៊ូតាលីបតតពីពេលនេះគឺផងមូស្រីគីនផងញូគៀនវើសតងិននឹងបាបណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំផងញូគៀនវើសតងិនខិនបំតៃណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាងនោះតើអ៊ីវមឹងគឹងកងផងវស្រីគិនញងាក់បាបណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំមឹងចំណោមគឹងនោះគឺអ៊ូតៃបះនៅអប៊ូលាហាប់ញូមេតោះណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំយកAllah subhanahu wa ta'ala firman la itana fatatalla fa kana qaba qawsaini aw adna mana nyo la utaybah nan nu mai che kan ta che maka mata ya nyu mai che yok mana la pu che nyo nan ke yok to bom to bom atau che chu nan ya nan te yu la តែមងអត់ទេបះញុំឯជេណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំញុចាប់ដើមងាក់បាបណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំទីអវលទីគឺញុហាក់ខាន់អៅណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំតែនហតៃមងណានគឺញុជួយអត់បះចែកបោកណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំតតពីអត់បះញុណានគឺត្រឡប់ណទោះរូបអេងញុវើតែនហតៃមៃណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ហៅដោទូអាមឹងអល់ឡោះស៊ុបហានូវតាឡាឡៃអល់ឡោហ៊ុមម៉ារស៊ីលកលបាន់មីនគីឡាបិកាវ៉ហៃអល់ឡោះ
ពងៃជូនសាវមឹងសាវហៅម៉ៃអាយ៉ាននណាពីដោតូអាម៉ាណាលះហូសែមអូអាហ្គាំងណានអកាន់ចលាខាយ៉ាននសូលះតៃមឹងទូអាណាពីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំមតាកេការឡើងចំពោះអតៃបះណានទីងអតៃបះណានមកាហ្គៃហសានអតៃបះកោហុតពេនៅលកៃសាមមកមកះនៅលកៅសាំងទីពេលនោះគឺក្រុមអតៃបះនោះជាកោទៅហំតៃចលែនអន្តពតង្គ្លេទីពេលនោះគឺមតែក្រុមមែនឡែកក្រុមតចំតនោះគឺហៅមេបិទជវិញក្រុមអតៃបះនោះមកាអតៃបះក៏ស្នឹងបោះមកាអតៃបះក៏ស្នឹងបោះនឹងបោះពូតូអាណាពីមហាម៉ាក់សលឡោះអាឡៃហ៊ីវ៉ាសលាំយានន្តិពេលានទីពេលបោះតាមបិទជំវិញក្រុមអុចៃប៉ះនោះអុចៃប៉ះគឺដេកដេកកើរៀងហួយគេហួយចិត្តតនោះបឹងយូតែតាពីអាហតៃម៉ៃគឺចំតនោះបឹងអុចៃប៉ះចំតនោះបឹងអុចៃប៉ះគឺមឹកកអុចៃប៉ះនោះទេយានន្តិយោនិយជាពុទូអារបស់នបីមហាម៉ាសលឡោះអាឡៃហ៊ីវ៉ាសឡាំហើយពេលណៃនបីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំទូអាកាន់បច្ចលាការហើយយ៉ាងគឺយ៉ាងណានអកាន់ចលាការពេលបោះប្លោះយើមឹងតូមតូមគឺកៅតឡៅតឡៅម៉ៃគងនបីមហាម៉ាសលឡោះអាឡៃហ៊ីវ៉ាសឡាំដោទូអាមឹងអល់ឡោះស៊ុបហានវតឡាពួយបច្ចលាការអកាយ៉ាងគងងាក់តាមគាត់តែនអល់ឡោះស៊ុបហានវតឡាក៏បច្ចលាការយ៉ាងណានពេលយានងៃហតៃបងនងកែគឺមតែយើងកៅហាសាតកែគងកាត់ឡើងទៅជាងទីងក់នបីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំញូនានគឺបងអប៊ូចាហលអប៊ូចាហលគឺញូពភិសាកៅហាសាមឡាំណាន់ដែរញូអកាន់មឹពបតាវណៅចែកងក់កោនបីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំបកតើងក់កោនបីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំបែនបីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំតៃទីពេលដែលនបីទុសជូតយានានអប៊ូចាហលក៏ពិភាក្សាកោអំផងកូរ៉ូសហើយផងហើយទំពីកោបេកញ្ញាអតោខកោយានានផងកូរ៉ូសក៏សម្រេចកោលេងាក់ណោផងញូគ្រប់ត្រូលយានានទីពេលដែលគុំសុបមេតាលអប៊ូចាហលក៏មើបបតាវមើបបតាវយកកញ្ញុខានទីពេលម្លាំនឹងទីពេលអានពីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំតស្មៀងតែនពេលនឹងនពីតស្ជូតប្រហអប៊ូចាហលក្លាំបុកតាវណៅខាន់មើប្លែកមកកនពីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំទីពេលអែលកត់កំពុងតែតស្ជូតសួរលែមតែហេតការគេជាងទីពេលនឹងពេលដែលអប៊ូចាហលអប៊ូចាហលមើបុកតាវណៅខាន់ក្លំងក់កនពីមហាម៉ាសលឡោះអាឡៃវ៉ាសឡាំប្លោះណៅអប៊ូចាហលត្រឡប់មកទោះផងកូរ៉ូសវើហងផៃហងចតតងិនពេះយានិនផងកូរ៉ូសក៏ជាកឆ្ងល់យកគេអប៊ូលហកមតែបញ្ហាគេយានិនអប៊ូចាហលក៏ខានដែរ
កំមឹកបុកតោណៅតាតាពីទីពេលនឹងគឺពេលឯកខាន់មឹកនៅចែកងកអាមូហាំម៉ាត់នឹងប្លោះណៅមតាអនតាគងស្ផាត់ផាត់ពងហាត់កាយញូខាន់មិនងាក់តាតោយានិនអនតានឹងត្មុកកញអាញូខាន់មិនងាក់តាកោយានិនងាក់ទៅកោហួយប្លោះណៅកាក់ក្លាក់បុកតោមើងតឹងកោថិតញ្ញណាយានិនយកខានផងក៏រស់ឆ្លែកអត់តានឹងគេញខាន់បង្កោយានិនកោហ៊ានលីអូក៏ដូចក្លាក់បបតាវក្លាក់គេសួរឡែទីពេលណាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាំខានឡៃប៉ាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាំខានឡៃដាកាជីប្រីលឡោតាណាឡាអខាដាហូណប៊ីខានឡៃពេលណានធួលថាឡៃហៃជីប្រីលអាឡៃហ៊ីសឡាំយ៉ាឡៃអប៊ូជាហលគិនមេជេណប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាំពេលឡកតតស្ជូតណានជីប្រីលអកាន់មឹកអប៊ូជាហលជីប្រីលអកាន់បំតៃអប៊ូជាហលពេលណានតតពីអប៊ូជាហលពេលឡបោះរូបអនតាម៉ណៃញ៉ឡៃជីប្រីលងាក់ជាងជីរូបអនតាគំពងខណ្ណបឹងអប៊ូជាហលប្រោះអប៊ូជាហលដូចក្លាបបតោនអូគៀនមឺក្លំងកកណពីមហមសឡឡាហូអាឡៃវ៉ាសឡាំទីពេលអានពីមហមសឡឡាហូអាឡៃវ៉ាសឡាំតស្ជូតអូយានិនអ៊ីនសាអល់ឡោះតៃអកានអឺថៅកេមេរិនកណៅកណៅហងគឹងកៅកងផងមូស្រីគីនងាក់បាបទីងោណពីមហមសឡឡាហូអាឡៃវ៉ាសឡាំយោនិនងៃងាក់បាបទីងោសហាបះសហាបះនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំយានិនលលកោស្លេះត្រឹមនេះកាវ៉ាសល្លឡោះអាឡានប៊ីណាមូហាំម៉ាត់